បាទសូមជម្រាបសួរបាទបងប្អូនអ្នកទី6ទាំងអស់គ្នាហើយក៏សូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលទស្សនានៅវីដេអូមួយនេះហើយដែលបានសិក្សារៀនសូត្រគណិតវិទ្យាទាំងអស់គ្នាបាទថ្ងៃនេះយើងមកតលំហាត់យើងទៀតថ្ងៃមុនខ្ញុំមករៀននៅលំហាត់លេខ1បាទដែលយើងរៀនអំពីបំពេញប្រអប់ណាពេញប្រអប់ខាងក្រោមថ្ងៃនេះយើងរៀនលំហាត់លេខ2បន្តពីថ្ងៃមុនទៀតគឺគេឲ្យយើងទៅសេចំនួនក្រោមទៅជាផលគុណកតាបឋមបាទមានកខគូគូច្រើនណាស់ឥឡូវខ្ញុំលើកតែទឹមឆសិនបាទដើម្បីទៅសេចំនួនទាំងអស់នេះជាចំនួនបឋមបានតើតើយើងចេះបំបែកកតាបឋមតាមវិធីគុណឬក៏វិធីចែកដែលខ្ញុំបានបង្រៀនបំបែកកាលពីវីដេអូមុនណាបាទបងប្អូនឬក៏បងប្អូនអត់ទាន់ចេះបំបែកផលគុណកតាបឋមតាមវិធីចែកឬក៏តាមវិធីគុណទេបងប្អូនអាចទៅមើលនៅវីដេអូមុនសិនចាំមករៀននៅលំហាត់មួយនេះបាទអញ្ចឹងយើងនឹងធ្វើការបំបែករូបផលគុណកតាទាំងតោបាទ8តោះខ្ញុំសូមបំបែកតាមលក្ខណៈវិធីចែកបាទគេយើងចែកបែបនេះ8បាទចែកនឹង2ចម្លើយឃើញ4បាទវិញ4នេះហើយយក4នេះទៅចែកនឹង2ទៀតបាទឲ្យតលេខគូចែកនឹង2រហូតទៅបាទតែចែកខាងកន្លែងចែកនេះគឺយកតែចំនួនបឋមទៅណា4ចែកនឹង2គឺបាន2បាទបាន2ឬហើយយក2ទៅចែកនឹង2ទៀត2ចែក2គឺបានចម្លើយ1បាទចែកយ៉ាងណាធ្វើឲ្យបានធ្វើចម្លើយកន្លែងនេះ1គឺអស់ហើយលេខចែកកើតទៀតអញ្ចឹង8របស់យើងគឺស្មើនឹង2គុណនឹង2គុណនឹង2បាទនេះចម្លើយគឺយើងយកខាងណាចែកឃើញប្រមាណទូយកមកទាំងអស់យកមកគុណគ្នាអញ្ចឹងចម្លើយរបស់យើងគឺឃើញ2បាទគុណនឹងបាទគុណនឹង2បាទគុណនឹង2បាទនេះចម្លើយកឥឡូវយើងទៅចម្លើយខទៅរូបខម្ដងគឺ16បាទ16តោះយើងចែកដោយសារលេខគូយើងចែកនឹង2បណ្ដោយទៅបាទ16ចែកនឹង2បាទ6 2 8ដល់16អញ្ចឹងយើងចែកមកបាទ8បាទអញ្ចឹង8ចែក2ទៀតបាទយើងចែកមកគឺបាន4បាទបាន4ពេលហើយ4នេះទៅចែកនឹង2ទៀតបាទ4ចែកនឹង2គឺបាន2បាទដូចហើយ2នេះចែកនឹង2គឺស្មើ1បាទចែកយ៉ាងណាឲ្យគឺចម្លើយ1ចេះមកនេះចម្លើយយើងនៅក្នុងនេះអញ្ចឹងចែកមកបាន2គូនឹង2គូនឹង2គូនឹង2អញ្ចឹងចម្លើយយើងបាន2គូនឹង2 4ដង16អញ្ចឹង16យើង2គុណនឹងបាទ2គុណនឹងបាទ2គុណនឹងបាទ2បាទនេះចម្លើយខចឹងយើងទៅចម្លើយគោម្ដងបាទទៅចម្លើយគោគេឲ្យយើងគឺ21បាទចឹង21យើងចែកសិន
បាទយើងក៏លេខមើលលេខ21ជាលេខគូឬលេខសេសបាទ21គឺដោយសារលេខសេសអញ្ចឹងលេខសេសខ្ញុំសូមចែកនឹង3ម្ដងបើលេខសេសចែកនឹង3លេខគូចែកនឹង2សិនមកបាទអញ្ចឹងយើងសូត្រមេ3មក3ប្រមាណដល់ស្មើ21បាទគឺ3 7ដង35ដង15 36ដង18មក37ដង21ចម្លើយកន្លែងនេះគឺ7តបទី7 7វាជាចំនួនបឋមស្រេចហើយជាចែកនៅ7តែម្ដងបាទ7ចែក7គឺស្មើ1អញ្ចឹងចម្លើយយើងឃើញ1បាទអញ្ចឹងចម្លើយយើងគឺស្មើនឹង3បាទគុណនឹង7បាទគុណនឹង7អូខេតោះយើងទៅមើលខូទីខូយើងគឺ27បាទខូយើង27បាទតើនេះបងប្អូនបាទគ្រូរៀងលឿនតិចហើយដល់កុំឲ្យវាវីដេអូយូរពេកភាសាលំហាត់យើងច្រើន27គឺលេខសេសទៀតហើយបាទលេខសេសគឺលោកគ្រូប្រាប់ថាចេះនឹង3ចេះចេះនឹង3បាទហើយយើងសូត្រមេ3 3មកដល់ស្មើ27គឺ3 9ដងបាទបាន9កន្លែងនេះចម្លើយ9កន្លែងនេះគឺចម្លើយកន្លែងនេះទូចេះហើយ9នេះលេខសេសទៀតហើយគឺចេះនឹង3ទៀតបាទចេះនឹង3 3មកដល់ស្មើ9គឺ3 3ដងជាចម្លើយគឺ3បាទហើយ3នេះចេះនឹង3ទៀតបាទចែកមកគឺគឺចម្លើយ1ចែករហូតដល់គឺចម្លើយ1អញ្ចឹងជាចម្លើយ27វិញគឺ3គូនឹង3គូនឹង3 3ដងបាទអញ្ចឹងចម្លើយ3គូនឹងបាទ3គូនឹង3បាទឥឡូវទៅមើលមួយទៀតគឺ39បាទ39ចែកយកចែកសិនមកឥឡូវដោយសារលេខ39គឺលេខសេសទៀតហើយអញ្ចឹងខ្ញុំសូមចែកនឹង3 3 3នេះចែក3ដោយសារមានលេខ2ខ្ទង់អញ្ចឹងកាត់2ខ្ទង់ឲ្យមក3ចែក3ចម្លើយឃើញ1ហើយយើងទៅចែកនឹង9 9នេះ9ចែកនឹង3គឺឃើញចម្លើយ3អញ្ចឹងចម្លើយឃើញ13ចឹង13នេះវាជាចំនួនបឋមស្រេចជាយើងចែកនឹង13ព្រោះអត់មានមីលេខណាត្រូវនឹង13នឹងទេជាយើងចែកនឹង13គឺជាចម្លើយ1បាទអញ្ចឹង39យើងគឺស្មើនឹង3បាទគុណនឹង13បាទគុណនឹង13អូខេតោះយើងទៅចបាទចយើងគឺ42បាទ42យើងចែកមកអញ្ចឹងដោយសារលេខគូចែកនឹង2ណាអញ្ចឹងយើង4នេះចែកនឹង2គឺបានចម្លើយ2បាទ2នេះចែកនឹង2បានចម្លើយ1អញ្ចឹងគឺចម្លើយ21ជា21លេខសេសជាងលេខសេសជាងចែកនឹង3បាទចែកនឹង3គឺ3 7ដល់ស្មើ21ជាងចម្លើយកន្លែងនេះគឺ7 7វាជាលេខចំនួនបឋមជាងយើងចែកនៅ7បណ្ដោយមក
ចេកនឹង7ចេក7ឃើញចម្លើយ1បាទអញ្ចឹងចម្លើយរបស់យើងគឺ2គុណនឹង3គុណនឹង7សេ2អញ្ចឹងសេ2ស្មើនឹង2គុណនឹងបាទ3គុណនឹង7បាទតោះយើងធ្វើមួយទៀតគឺ56បាទអក្សរឆ56ចែកបាទអញ្ចឹង56លេខគូអញ្ចឹងលោកគ្រូចែកនឹង2សិនបាទ5ចែក2គឺបាន2បាន2គឺសល់1តលាក់លេខ6 16ចែក2គឺបាន8បាទហើយលេខគូទៀតលោកគ្រូចែកនឹង2ទៀត2នេះចែកនឹង2នេះបាន1បាទ8ចែកនឹង2គឺបាន4តោះមកទៀតលេខគូទៀតលោកគ្រូចែកនឹង2ទៀតអូខេ14ចែកនឹង2គឺបាន7បាទបាន7អញ្ចឹងអានេះលេខ7ចំនួនបឋមចែកនឹង7បដ້ອຍបង7ចែក7គឺចម្លើយ1បាទអញ្ចឹងចម្លើយរបស់យើងគឺ2គុណនឹង2គុណនឹង2ហើយគុណនឹង7បាទ2 2 3ដងរួចបានគុណនឹង7នេះដាក់មក2បាទនេះលេខ2គុណនឹងបាទ2គុណនឹងបាទ2គុណនឹងបាទ7អូខេនេះគឺចម្លើយពីកតដល់ឆបងប្អូនអាចកត់ទុកមើលក៏បានដែរស្កប់វីដេអូហើយកត់ទុកមើលអញ្ចឹងលោកគ្រូសូមបន្តទៅលំហាត់បន្តទៀតលំហាត់ច្រើនបាទអូខេអូអានេះមានបញ្ហាតិចបងប្អូនជូយើងគឺ77ណាស់ឥឡូវខ្ញុំសូមចែកដោយសារលេខសេះខ្ញុំចែកនឹង7តែម្ដងបងចែកនឹង3អត់កើតអញ្ចឹង7ចែកនឹង7 1បាទអញ្ចឹង7ចែក7គឺ1ដែរគឺចន្លោះគឺ11ដោយសារ11ចំនួនបឋមស្រេចខ្ញុំចែកនឹង11ណា11ចែក11គឺចន្លោះ1អញ្ចឹង77គឺស្មើ7គុណនឹង11បាទមើលតិចតិចតោះបាទចូលឈូឈូរបស់យើងគឺ125បាទ125ខ្ញុំចែកយូរតម្ដងដោយសារកន្ទុយ5ខ្ញុំចែកនឹង5បដ້ອຍទៅមិនឆ្ងល់ច្រើនអញ្ចឹង12ចែកនឹង5គឺបាន2ដង2ដងសល់2សល់2ទម្លាក់5មក25ចែកមកបាន5បាទ25យើងចែកនឹង5ទៀតទៅ25ចែកនឹង5គឺបាន5បាទអញ្ចឹង5ចែក55ចែក5មកឃើញចម្លើយ1អញ្ចឹងឈូនេះគឺយើងឃើញ5គុណនឹង
បាទគុណនឹង5បាទគុណនឹង5នេះចម្លើយឈូអឺឈូរួចអឺញោបងប្អូនអស់គ្នាបងប្អូនបាទដល់សាលគ្រូវាទៅច្រឡំចែកជាស្រែងទីមានខទេអញ្ចឹងអឺញោយើងគឺយើងអឺ105ខ្ញុំលោកគ្រូសុំកែអានេះបន្តិចកន្លែងនេះញោនេះនេះឈូកចូលសិនបាទញោបាទញោ100បាទ105ចឹងយើងធ្វើការចែកទាំងអស់គ្នា100បាទ105ទីចែកនោះវាសារកទុយ5នេះខ្ញុំសូមចែកនឹង5បណ្ដោយចឹង10ចែក5បាន2 5ចែក5គឺចម្លើយ1បាទជាង21ទៀតហើយដោយសារលេខសេសចែកនឹង3បាទជាង21ចែកនឹង3បាន7ត្រឹមជួបពីមុនហើយ7ចែកនឹង7បាទ7ចែក7គឺចម្លើយ1ចឹងចម្លើយយើងអឺញោវិញគឺ5គុណនឹង3គុណនឹង7បាទ5គុណនឹង3បាទគុណនឹង7អូខេមានតោអសដបាទអសដគឺ204 204យើងចែកនឹង2បណ្ដោយមកខ្ញុំឲ្យយូរចែកនឹង2អញ្ចឹង2 2ចែក2 10ចែកនឹង2បាន0 4ចែកនឹង2គឺបាន2អញ្ចឹងលេខគូទៀតហើយចែកនឹង2ទៀតមក10ចែកនឹង2គឺបាន5បាទអញ្ចឹងអានេះ2ចែកនឹង1អឺ2ចែកនឹង2គឺបាន1បាន2ចែក1អញ្ចឹងនេះ51វាចំនួនបឋមអញ្ចឹងចែកនឹង51បាទចែកនឹង51ចម្លើយគេ1អញ្ចឹងដករបស់យើងចម្លើយគឺឃើញ2គុណគុណនឹង2គុណនឹង51បាទគុណនឹង51អូខេពីទៅថម្ដងថគឺយើង255 255 255មកលេខសាកកន្ទុយវាលេខ5អញ្ចឹងខ្ញុំសូមចែកនឹង5អញ្ចឹងកាត់ពីកន្ទុយ25ចែក5គឺបាន55ចែកនឹង5បាន1អញ្ចឹង51ទៀតហើយ51ចែកនឹង51បាទ51គឺចែកនឹង51បង
អញ្ចឹងឃើញចម្លើយកលែងនេះមួយជាចម្លើយធរបស់យើងគឺ5គុណនឹង51បាទអូខេខ្ញុំសូមទៅធ្វើតែទឹមដូរមួយទៀតទេសោះខាងបងប្អូនធ្វើខ្លួនឯងដូចថាកុំឲ្យវីដេអូវែងពេកជើងដូររបស់យើងគឺថា250ចែកជើងដូចថាកន្ទុយលេខ0គឺលេខគូហើយចែកនឹង2បាទចែកនឹង2 2ចែក2 1 5ចែកនឹង2បាន2ជើងសល់1លេខ0បាន5រីហើយកន្ទុយ5គឺយើងចែកនឹង5បាទ12ចែក5គឺបាន2 25គឺបាន5អូខេចែកនឹង5ទៀត25ចែក5គឺបាន5បាទជើង5ចែកនឹង5មក1អូខេចឹងចម្លើយយើងគឺ2គុណនឹងបាទ5គុណនឹងបាទ5គុណនឹង5អូខេចឹងប៉ណ្ណឹងខ្ញុំសូមបង្ហាញប៉ណ្ណឹងសល់ខានបងប្អូនធ្វើបន្តបាទនៅដូចជា5លំហាត់ទៀតស្រួលស្រួលទេឲ្យតែបងប្អូនចេះចែកអានេះចេះបាទបើលេខកន្ទុយ5នេះដូចដូធូនេះចែកនឹង5មក5ទៅគឺកន្ទុយគូចែកនឹង2កន្ទុយ0ចែកនឹង2កន្ទុយសេសចែកនឹង3ឬក៏7បាទអរគុណច្រើនបាទសម្រាប់ការទស្សនាវីដេអូនេះបាទសង្ឃឹមថាបងប្អូនបងប្អូនអ្នកនឹងយល់បានជាងជួបគ្នានៅលំហាត់បន្តទៀតអរគុណបាយបាយ